នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអោកសុគន្ធកញ្ញាចាញ់បើកឆាកវេបោលោកព្រាបសវណ្ណបន្ទាប់ពីបាត់មុខពីឆាកតន្ត្រី75ខែនៅពេលនេះតារាចម្រៀងអោកសុគន្ធកញ្ញាបានវិលមករកអាជីពចាស់វិញហើយតាមរយៈការចាញ់បទចម្រៀងបើកឆាកលើកដំបូងគឺបទកូនយំល្វើល្វើយដែលច្រៀងតបទៅលោកព្រាបសវណ្ណហើយបទរំវងមានចំណងជើងស្រដៀងទៅនឹងបទចម្រៀងល្បីល្បាញរបស់តារាចម្រៀងខ្មែរសុរិនចង្វាក់កន្ទ្រឹមលោកច័ន្ទមករាចាំយំល្វើល្វើយដែរការចេញមុខស្ដារមុខមាត់ឡើងវិញរបស់អោកសុគន្ធកញ្ញាទាំងនៅសរសៃខ្ចីបែបនេះហាក់ដូចជានាងប្រថុយពេកហើយបើទោះជាប្អូនថ្លៃថាកែហងមាសរូបនេះមិនសូវហ៊ានរំខ្លាំងខ្លាំងដូចមុនក្តីប៉ុន្តែគួរទុកពេលឲ្យរឿងដៃរឿងជើងជាងនេះទៅងាយស្រួលរំជាងដោយឡែកអ្នកនៅក្នុងបណ្ដាញសង្គមវិញបានលើកជាសំណួរថាតើកូនធំជាអ្នកយំឬកូនតូចជាអ្នកយំទេបាងទឹកដោះគោប៉ុន្តែអោកសុគន្ធកញ្ញាមិនឆ្លើយតបឡើយក្រោយចេញបទចម្រៀងថ្មីមួយបទនេះហើយអោកសុគន្ធកញ្ញាក៏ត្រៀមឡើងច្រៀងលើឆាកតន្ត្រីនៅថ្ងៃស្អែកនេះដែរហើយពេលនោះគេអាចមើលដឹងថាតើសន្ទុះនៃការគ្រប់គ្រងរបស់មហាជនចំពោះប្អូនថ្លៃថាកែហងមាសនៅពេលនេះនៅតែខ្លាំងទៀតឬក៏ចុះខ្សោយជាងមុនប៉ុន្តែការដែលហងមាសបានយកបាត់ដែលកំពុងល្បីរបស់លោកព្រាបស្វាតកូនយំល្វើល្វើយមកឲ្យអុកសកុនកញ្ញាច្រៀងដោយមិនហុចឲ្យតារាផ្សេងទៀតនោះបញ្ជាក់ថាសកុនកញ្ញាពិតជាត្រូវបានលោកថៅកែហុងមេយកចិត្តទុកដាក់ជាងតារាផ្សេងទៀតរបស់ផលិតកម្មនេះមែនទើបឆក់ឱកាសនេះដើម្បីឲ្យនាងបានល្បីឡើងវិញតាមរយៈការប្រកួតបត់នេះឲ្យច្រៀងដោយមើលរំលងតារាស្រីទាំងឡាយនៅហុងមេអុកសកុនកញ្ញាក្រោយរៀបការបានជាង6ខែក៏សម្រាលបានកូនប្រុសមួយកាលពីថ្ងៃទី11វិច្ឆិកា2019ដោយដាក់ឈ្មោះថាអឹងបញ្ញាបុត្រហៅឆូលីការមានកូនមួយនេះមិនទាន់គ្រប់គ្រាន់ឡើយសម្រាប់អុកសកុនកញ្ញាព្រោះនាងចង់បានកូនពីរថែមទៀតហេតុនេះហើយគេជឿថាក្រោយកូនទី1លូតលាស់ធំជាងនេះបន្តិចហើយសកុនកញ្ញានឹងរៀបគម្រោងយកកូនទី2ជាមិនខានឡើយ